អស់គ្នាការងារនេះឥឡូវនេះអ្នកទាំងអស់គ្នាប្រើ application SCP application SCP និង application SSH បើតាមពិតទៅ application ពីរនេះអ្នកទាំងអស់រៀនតាំងពីដើមមកគឺប្រើញឹកញាប់ប៉ុន្តែគ្រាន់តែយើងប្រើនៅក្នុងអីគេប្រើនៅក្នុង local មិនមែនប្រើក្នុង Linux របស់យើងក្នុង laptop ប៉ុន្តែឥឡូវនេះគឺអ្នកទាំងអស់គ្នាប្រើវា over internet ម្ដងបងប្អូនបាទអញ្ចឹងតាក់ទងនឹង over internet គឺអ្នកទាំងអស់គ្នាត្រូវតែយក domain name អ្នកទាំងអស់គ្នាមកដើម្បីប្រើប្រាស់បងប្អូនបាទយក domain name ណាអញ្ចឹង domain name ដែលអ្នកទាំងអស់គ្នាចូលទៅបង្កើតម្នាក់មួយបានន័យថាហើយ translate ទៅជា IP បងប្អូនបាទ domain name ហ្នឹងគឺ translate ទៅជា IP អញ្ចឹងបានន័យថា IP ហ្នឹងវានឹង point ទៅដល់ទីតាំង network ហើយបងប្អូនវា point ទៅដល់ទីតាំង network ណាប៉ុន្តែតើធ្វើម៉េចបានយើងដឹងថាវា point ទៅហ្នឹងគឺយើង ping តែសំណួរសួរថាធ្វើម៉េចអានោះខ្ញុំធ្វើឲ្យហើយហើយអញ្ចឹងណាអាវាអញ្ចឹងណា LAN network អញ្ចឹងណាអាហ្នឹង LAN network ដែលយើងបានធ្វើហ្នឹងណាបាទអញ្ចឹង IP ដែលអ្នកទាំងអស់គ្នា ping មកសោះ ការងារនេះការ copy data បាទនេះ dot OK តោះអញ្ចឹងគឺអ្នកទាំងអស់គ្នាមាន domain name មួយរៀងៗខ្លួននេះត្រូវហ៎បាទ domain name ហ្នឹងសប្តាហ៍ថ្ងៃនេះអ្នកទាំងអស់គ្នាទៅបង្កើតគឺយកឈ្មោះអ្នកទាំងអស់គ្នាជា sub នៃ messi.today ត្រូវហ៎ហើយ translate ទៅ IP 124ទាំងអស់គ្នា124 191 248.29បាទគឺ ping ទៅ IP នឹងទាំងអស់គ្នាតោះណាហើយ IP ហ្នឹងនៅពេលដែលវាទៅដល់គឺវាមកដល់ LAN network ហ្នឹងតោះនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែយកឈ្មោះបង្កើត domain name ហើយ translate ទៅ IP អញ្ចឹងណាប៉ុន្តែសំណួរសួរថាតើធ្វើម៉េចបានវាទៅដល់ LAN network អាហ្នឹងយើងអត់បានធ្វើទេគឺខ្ញុំជាអ្នកធ្វើឲ្យបងប្អូនប៉ុន្តែឥឡូវនេះគ្រាន់អ្នកទាំងអស់គ្នាដឹងថា domain name អ្នកទាំងអស់គ្នាគឺអាចទៅដល់ server ហ្នឹងបាទអញ្ចឹងកាលណាទៅដល់ server ហ្នឹងអ្នកទាំងអស់គ្នាប្រើ SSH ឬក៏ប្រើ SCP ក៏វាអាចទៅដល់ server ហ្នឹងដែរដោយសារតែយើងមាន network គឺ domain name របស់យើងហ្នឹងបងប្អូនបាទអញ្ចឹងអ្នកទាំងអស់គ្នាប្រើ SSH ហើយនិង SCP SSH នេះគឺសម្រាប់ remote ពី Windows ចូលទៅក្នុង server SCP ហើយនិង server SSH បាទយើងដឹងថាពេល ping ទៅគឺវាដល់ LAN ហ្នឹងហើយណាប៉ុន្តែយើងប្រើប្រាស់ application point ទៅដល់ទីតាំង server តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលប្រើគឺអ្នកត្រូវប្រើ key យើងជំនួយ password ណាអញ្ចឹងយើងឲ្យចំណាំទុកថាតាក់ទងនឹង security ឲ្យតែឆ្លងកាត់អ៊ីនធឺណិតបើអាចប្រើ key បានប្រើវាសុវត្ថិភាពបងណាបាទ key ជំនួសឲ្យ user password របស់យើងអញ្ចឹងណាបាទអញ្ចឹងវាសុវត្ថិភាពបងនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវ SSH នេះយើងប្រើដើម្បី remote ចូលទៅកាន់ SSH នៅក្នុង LAN network ហ្នឹង SCP នេះយើងចេញពី Windows ទៅ client នេះយើងប្រើដើម្បី transfer ចេញពី Windows ចូលទៅកាន់អីគេ SCP server នៅខាង LAN network ហ្នឹង យើងបង្កើត SSH ក៏មកយើងរុញយើងយក SCP រុញ public គឺយកអា អត់ទេខុសគ្នា SSH ដឹងតែ remote ទៅកាន់ Ubuntu server ណាមួយក្នុង LAN network ហ្នឹង SCP ដឹងតែ transfer data ចេញពី Windows ចូលទៅកាន់ LAN network ហ្នឹងហើយចូលទៅកាន់ម៉ាស៊ីន Ubuntu server ណាមួយចឹងទៅអញ្ចឹងណាបាទហើយ application ទាំងពីរហ្នឹងគឺយើងត្រូវប្រើ key។ បាទណាហើយអ្នកទាំងអស់គ្នាត្រូវ install នេះមួយទៀតអញ្ចឹង transfer data គឺអ្នកទាំងអស់គ្នាwin បាទយើង install win scp នេះមួយទៀតណា win scp យើងប្រើដើម្បី transfer data ដូចគ្នាម្ដងទៀតនេះសូម download អាហ្នឹងមក win scp យើង download មករកមើលកម្មវិធីនឹង download ដាក់ក្នុង Windows របស់យើងណាបាទ download ហើយ win scp នេះយើងប្រើដើម្បី transfer data ប៉ុន្តែយើងប្រើជាលក្ខណៈ interface បើ win scp នេះយើងប្រើលក្ខណៈជា command ពីរណាបាទអញ្ចឹងខ្ញុំធ្វើឲ្យមើលយើងបើក Git Bash របស់យើងមកទី1ដើម្បីប្រើប្រាស់ application ហ្នឹងបានអ្នកទាំងអស់គ្នាត្រូវ ping ទៅ network របស់យើងសិនអញ្ចឹងណា ping ទៅ domain name របស់យើងមកឃើញវាស្គាល់ហ៎អញ្ចឹងវារ LAN network នឹងឃើញនៅបាទអញ្ចឹងវារឃើញហើយបានន័យថាវារឃើញហើយអញ្ចឹងយើងនឹងប្រើ application SSH SCP ដើម្បីតេស្តប៉ុន្តែ user password គឺយើងជំនួសដោយ key អញ្ចឹងអ្នកទាំងអស់គ្នាត្រូវ generate key សិនដើម្បី generate key យើងចូលទៅក្នុងអាហ្នឹង generate key យើងរៀនអាមេរៀននេះគឺយើងរៀនពីដំបូងគេគឺរៀនតាក់ទង cryptography អញ្ចឹងហ៎បាទយើងប្រើ key ដើម្បីជំនួស user password យើងចូលទៅកាន់ហ្នឹងសិនមកអ្នកទាំងអស់គ្នាបង្កើត key SSH key gen បាទហើយដាក់ឈ្មោះ key ខ្លួនឯងមក key ខ្ញុំដាក់ឈ្មោះថាខ្ញុំដាក់ថា ST ខ្ញុំដាក់ថា Chris ចោះដាក់ឈ្មោះអញ្ចឹងណា key បាទ enter enter អញ្ចឹងយើងមើលទៅ key ដែលខ្ញុំទៅបង្កើតអញ្ចឹងមាន2នេះអញ្ចឹងហ៎មាន private key ហើយនឹងមាន public key អានេះយើងមិនគិតតែនេះផ្សេងទេណាបាទមាន public key ហើយនឹង private key នោះនេះអញ្ចឹងបានន័យថាឥឡូវនេះដើម្បីប្រើ key ជំនួសឲ្យ user password យើងត្រូវតែបញ្ជូន key ហ្នឹងចូលទៅខាង server នៃណា server ណាមួយនៃ LAN network តែ server ដែលយើងកំពុងប្រើគឺមាន SCP និង SSH អញ្ចឹងហ៎បាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយកអីគេយក user ដែលខ្ញុំបានបង្កើតឲ្យនៅក្នុងតារាងហ្នឹងណាយកមកប្រើមកពេលហ្នឹងហើយយក domain name ទាំងអស់យកមកប្រើអញ្ចឹងពេលហ្នឹងគឺវាអាចបញ្ជូនចូលទៅ server ហ្នឹងបានហើយតាមរយៈ user ណាមួយណាតោះណានេះក្នុងតារាងដែលខ្ញុំឲ្យនោះចាំហីពេលពីថ្ងៃអីកាលនោះយើងជួបគ្នាថ្ងៃសៅរ៍អូមែនទេថ្ងៃចុងក្រោយគេអាទិត្យមុនណាថ្ងៃពុធចុងក្រោយគេបាទអញ្ចឹងយើងមើលក្នុងតារាងទៅខ្ញុំបានធ្វើឲ្យហើយអញ្ចឹងហ៎បាទឥឡូវរបៀបបញ្ជូន key ទៅcopy ID ដក p ដក i ហើយហុកកូដ92ដដែលហើយ port ហើយសុំទោស port ដក p port ហុកកូដ92ដដែលប្រើទាំងអស់គ្នាណា port ហ្នឹងហើយ key របស់យើងឈ្មោះអីឈ្មោះ chris.hub អញ្ចឹងហ៎បាទរុញទៅកាន់ network ណា domain name អ្នកទាំងអស់គ្នាអញ្ចឹងហ៎អញ្ចឹង domain របស់ខ្ញុំ chris.messi.today អញ្ចឹងហ៎អញ្ចឹងវានឹងខ្ញុំសូមបញ្ជាក់បន្តិចកាលណាខ្ញុំដាក់ port អញ្ចេះដើម្បីអីដាក់ port ចេះដើម្បីវាទៅរក server នឹងឃើញបើខ្ញុំដាក់អញ្ចេះវារកតា LAN network ឃើញទេតែវាអត់ដឹងចូលម៉ាស៊ីនមួយណាតែនៅក្នុង MikroTik ខ្ញុំកំណត់ port ទៅវាដឹងចូលម៉ាស៊ីនណាអញ្ចឹងកាលណាដឹងចូលម៉ាស៊ីនយ៉ាឧទាហរណ៍ថាបើចូលម៉ាស៊ីននេះវាច្បាស់ជាឆ្លងកាត់ Ubuntu server ហើយអញ្ចឹងវាឆ្លងកាត់ Ubuntu server ដាក់ user យើងមកជាមួយដែរបាទណាណាបើប៉ុណ្ណេះគឺវារក network ឃើញត្រូវហ៎ហើយបើប៉ាន់នៅពេលដែលវារក network ឃើញវាគ្រាន់តែរក network ឃើញវាអត់ដឹងថានៅក្នុងនោះមាន500 device នោះចូលមួយណាបាទចូលកាមេរ៉ាឬក៏ចូលម៉ាស៊ីន server មួយណាអញ្ចឹងហ៎ដល់ពេលខ្ញុំកំណត់ port នេះទៅវាដឹងថាចូលម៉ាស៊ីនមួយណាអញ្ចឹងដល់ពេលវាចូលថាឥឡូវបើចូលម៉ាស៊ីននេះអញ្ចឹងបែរថាចូលម៉ាស៊ីនហ្នឹង វានឹងឆ្លងកាត់អីគេ Ubuntu server ហើយអញ្ចឹងណាអញ្ចឹងបើឆ្លងកាត់ Ubuntu server វាច្បាស់ជាមាន user ហើយអញ្ចឹងណាបាទអញ្ចឹងដាក់ key មកវារុញទៅប៉ុណ្ណឹងណាបាទ enter បាទ password របស់យើងដដែលហើយខ្ញុំឲ្យក្នុងតារាងបាទអញ្ចឹងវាថាវាបានរុញទៅជោគជ័យហើយបងប្អូនតាមរយៈ user នេះហើយទៅដល់ម៉ាស៊ីន server ទាំងមួយហ្នឹងបាទអញ្ចឹងយើងចង់តេស្តយើងអាចប្រើ SSH -p 6.92ហើយដាក់ key របស់យើងមក Chris pub យើងរុញទៅឲ្យសល់ private អញ្ចឹងហ៎តាមរយៈ user ហ្នឹង chris.messi.today អញ្ចឹងវានឹងចូលទៅកាន់ដដែលវានឹងវាទៅរក LAN network នឹងឃើញហើយវាចូលទៅកាន់ម៉ាស៊ីនណាហើយពេលហ្នឹងដោយសារ key នេះយើងបានរុញចូលទៅកាន់ម៉ាស៊ីននឹងរួចហើយអញ្ចឹងយើង enter មកវាទា password ទេទា password ខុសឃើញទេ បាទ បងនេះពេលចូលចឹងរួចហើយអ្នកទាំងអស់គ្នាបង្កើត folder មួយមកខ្ញុំដាក់ឈ្មោះថា mkdir -p st 15 15 data ចំណាំទុកណាបាទខ្ញុំបង្កើត folder ហ្នឹងខ្ញុំ ls -l grep st15 data អញ្ចឹងបានន័យថាយើងបានបង្កើត folder សម្រាប់នៅក្នុងម៉ាស៊ីនហ្នឹងហើយសម្រាប់ user យើងរួចហើយចាក់ចេញមកវិញបាទខ្ញុំចាក់ចេញវិញហើយយើងចាប់ផ្ដើមប្រើ SCP ម្ដងដើម្បី transfer data អញ្ចឹងហ៎អញ្ចឹងនៅពេល transfer data អ្នកទាំងអស់គ្នាចង់រុញចេញពីកន្លែងណាស្រេចតែអ្នកអស់គ្នាទេដូចថាឥឡូវខ្ញុំយើងមាន data នៅក្នុង drive D អត់មាន data នេះ data ក្នុង drive D នេះអញ្ចឹងហ៎ថាមានប៉ុណ្ណឹងចោះនេះ data ក្នុង drive D ខ្ញុំមានប៉ុណ្ណឹងអញ្ចឹងខ្ញុំចាប់ផ្ដើមរុញ SCP ដក P ធំដដែលណាមិញ SSH P តូចតែ SCP គឺ P ធំនោះនេះបាទ port របស់វា6កុដ92ដដែលហើយភ្ជាប់មួយ key របស់យើងដដែលគឺ Chris បាទហើយចូលទៅតាមរយៈ user RP អស់សុំតោដក i យើងចង់ចេញពីណា copy ចេញពី folder មួយឈ្មោះថា data ក្នុង drive D copy data នៅក្នុងនោះទាំងអស់ដក i ហ្នឹងដក r ដក r បានន័យថាមាន file មាន folder នៅក្នុង data ហ្នឹងរុញចូលទៅទាំងអស់ហើយទៅតាមច្រកអីគេ user rp តាម network របស់យើងគឺ chris.messi.today បាទពេលហ្នឹងវានឹង transfer data ចេញវានឹង transfer data ចេញពី Windows មកតម្លាក់ចូលនៅក្នុង LAN network មួយមួយហ្នឹងហើយនឹង point ទៅកាន់ម៉ាស៊ីនមួយដែលមាន SCP ហ្នឹងដោយសារវាបានស្គាល់ port នេះណាបាទអញ្ចឹងយើង enter មកចុច2តែចង់តម្លាក់ចូលកន្លែងណាបើសិនពីរោម៉ាស៊ីនហ្នឹងឃើញចង់តម្លាក់ចូលក្នុងណានៅក្នុង folder មួយឈ្មោះថា ST15 ST15 data តោះណាបាទទី1វារោ network ហ្នឹងឃើញឃើញអត់បាទហើយ port នេះវារោម៉ាស៊ីនហ្នឹងឃើញពេលហ្នឹងវាឆ្លងកាត់ Ubuntu អញ្ចឹងបើឆ្លងកាត់ Ubuntu ចូលតាមច្រក user RP ពេលចូលទៅបានហើយដាក់កន្លែងណាដាក់នៅក្នុង folder មួយ SC15 data ណាតង់តង់វាអញ្ចឹងណាអញ្ចឹងបើយើង enter មកអត់ទា password ត្រូវឃើញទៅហ៎បាទទៅចូលអញ្ចឹងហ៎ឥឡូវយើងសាក log in ចូលទៅ SSH ម្ដងទៀតមកឃើញអត់បាទ CD ST15 data ឃើញចូលហ៎តោះនេះមើលទៅអត់បាទធ្វើឲ្យដើរមកប្រាវទៅចាំខ្ញុំបញ្យល់ detail វិញខ្ញុំដល់ពេលខ្ញុំបញ្យល់ detail ខ្ញុំនៅតែទៅនិយាយរឿងអ៊ីនធឺណិតអត់មាននិយាយក្រៅពីអ៊ីនធឺណិតទេហ្នឹងណាបាទអញ្ចឹងបើយើងរៀង clear បន្តិចតាមពិតអ៊ីនធឺណិតអត់មានផងរៀង clear បន្តិចណាបាទអញ្ចឹងអត់យើងកំពុងហៅអ៊ីនធឺណិតសពថ្ងៃហៅពេញពេញមាត់ប៉ុន្តែដល់ពេលយើងយល់វាធ្វើវាចុះឡើងចុះឡើងទៅអ៊ីនធឺណិតអត់មានហ្មងអ៊ីនធឺណិតគាត់ណា connection network ពី LAN មួយទៅ LAN មួយណាតែប៉ុណ្ណឹងតាតែអ៊ីនធឺណិតពិតប្រាកដគឺ network ទូទាំងពិភពលោកភ្ជាប់គ្នាសោះវាតែប៉ុណ្ណឹងណាដូចយើងខ្លាចខ្មោចលងខ្មោចលងសិក្សាចុះឡើងចុះឡើងឡើងអត់មានខ្មោចបាទខ្ញុំបើរឿងខ្មោចវាមិនសូវខ្លាចហ្មងទេវា បើយើងគិតតិចទៅវាលែងខ្លាចព្រោះដោយសារយើងដឹងរឿងពិតហ៎ បាទ អត់ដឹងរឿងពិតហ្នឹងបន្លាចយើងតែបើយើងដឹងពិតលែងបន្លាចយើងហើយបាទអារឿង technology ក៏ចឹងដែរយើងនឹងអាចគិតច្រឡំតោះណាប៉ុន្តែបើយើង clear មួយវាពេលហ្នឹងអ្នកទាំងអស់គ្នាការគិតអ្នកទាំងអស់គ្នាខុសប៉ុន្តែដល់ធាតុពិតវាមិនមែនដូចយើងគិតដូចអ៊ីនធឺណិតចឹងណាហើយមួយទៀតដូច website ដូចអីចឹងពេលយើងរៀនទៅយើងនឹងគិតថាអាហ្នឹង point ទៅ server point ទៅ server ប៉ុន្តែដល់ពេលយើងរៀន network យើងភ្លេចរឿង IP អញ្ចឹងហ៎បាទហើយនៅពេលដែលនិយាយរឿង IP យើងស្មុគស្មាញអត់ដឹងតែ IP គេប្រើក្នុងពិភពលោកមិនអា IP គេប្រើក្នុង private មិន IP អី IP ចុះតែគ្រាន់តែមេធំធំវាមានពីរទេក្នុង LAN គេប្រើ private ក្នុងពិភពលោកគេប្រើ public តែប៉ុណ្្នឹងទេ OK តទៅទៀតអ្នកទាំងអស់គ្នាចាប់ផ្ដើមប្រើ Win SCP មួយទៀតណាWin SCP បាទ Win SCP យើង download រួចហើយប្រើបើកកម្មវិធីហ្នឹងមកបាទតោះនៅពេលដែលបើកកម្មវិធីហ្នឹងមក នៅពេលអ្នកទាំងអស់ដែលបើកកម្មវិធីហ្នឹងមកដូចក៏យើងប្រើ transfer data ដែរបានន័យថា យើងប្រើ transfer data ពី Windows ចូលទៅកាន់ហ្នឹងវាចេញមកអញ្ចឹងហើយវាចេញមកអញ្ចឹងហ៎បាទអញ្ចឹងបើចេញមកអញ្ចឹងអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំយើងព្រោះវាជា technique ណាបាទតោះយើង click តាម យើងចុចយក new site បាទហើយយើងរើសយក application មួយឈ្មោះថា SCP ឃើញទេបាទ host name ដាក់អីមកក្នុងនេះគិតព្រោះយើងបានយល់អា background ពីមុនមកកន្លែង interface នេះយើងអត់សូវបាក់យល់ទេ host name ដាក់អី Domain. បាទ domain name យើងដែលឲ្យបង្កើតហេតុអីបានដាក់ domain name ព្រោះ domain name ហ្នឹងវា point ទៅកាន់ network ហ្នឹងរកវាកាន់ទៅ host name ហ្នឹងបាននេះនេះអានៅមួយខាងចេះអានៅមួយខាងគេហៅ host name ហើយបាទណាអញ្ចឹងមានអា domain name យើងទេតែអាចទៅ host name ហ្នឹងបានអញ្ចឹងណាអញ្ចឹង host name ដាក់មករបស់យើងអីគេរបស់ខ្ញុំដូចរបស់ខ្ញុំដាក់ឈ្មោះថា messi.today ហើយដើម្បីរកម៉ាស៊ីនហ្នឹងឃើញគឺយើងដាក់អីគេបាទ6គុត92ឃើញទេបាទហើយ username របស់យើងដាក់មករបស់យើងអីគេអញ្ចឹងហ៎បាទប៉ុន្តែយើងអត់ចង់ប្រើ password ទេយើងចង់ប្រើ key អញ្ចឹងហ៎អញ្ចឹងអា application ហ្នឹងវាបានឲ្យចុច advanced ទៅដើម្បីយើងទៅជ្រើសរើស key យើងចុចកន្លែង SSH ហើយយក authentication ហើយយើងទៅរក key មក key របស់យើងនៅណាបាទយើង save ទុកណាទៅរកហ្នឹងមក key របស់កន្លែងនេះយើងចុចយក all បាទ key របស់ខ្ញុំមិញឈ្មោះអីគេ Chris អញ្ចឹងហ៎បាទអញ្ចឹងយើងចុចមក public យើងរុញទៅបាត់ហើយសល់អីគេ private យើងចុចយក private បាទពេលហ្នឹងនៅពេលដែលចុច private ទៅវាថាអា private key ហ្នឹងវានឹង generate ទៅជា key សម្រាប់ Windows តែ application នៅពេលដែលយើងប្រើ command មិញវាអត់ generate ទេអញ្ចឹងហ៎មិនអញ្ចឹងដោយសារ Git Bash ហើយនិង Linux គឺវាតែមួយកាលណា Linux ហើយ Linux មិន change key ទេ private key មិន public key អញ្ចឹងប៉ុន្តែសម្រាប់ Win ឲ្យតែខុសពី Linux គ្នាឯង Windows ក៏ដោយគឺត្រូវតែ change key អញ្ចឹងកន្លែងនេះវាទា change key អញ្ចឹងវា change key វា change ទៅអីគេ chris.ppk អាហ្នឹងសម្រាប់ពី Windows ទៅ Linux បាទអញ្ចឹង save មកបាទអញ្ចឹង key ទាំងអស់3តោះនេះ key មួយរវាង Linux ហើយ Linux ដល់ key PPK សម្រាប់ Windows ហើយ Linux បាទអញ្ចឹង OK មកបាទអញ្ចឹងយើង save ទុកបានមួយបាទអញ្ចឹងយើង save ដាក់ឈ្មោះអីគេ save មកយើង save ដាក់ថា RP Messi បាទខ្ញុំដាក់ថា ST15 ចុះ ST15 អញ្ចឹងណា OK site name ដាក់ឈ្មោះអញ្ចឹង OK អញ្ចឹងអ្នកទាំងអស់នេះចុច login login ទៅអត់ទា password ត្រូវបាទចាប់ផ្ដើមវាចាប់រកទៅកាន់បាទអញ្ចឹងពេលហ្នឹងអ្នកទាំងអស់នេះនឹងឃើញមួយខាងនេះគឺ Windows មួយខាងនេះគឺ Linux គឺជា server នៅមាត់ទន្លេនោះអញ្ចឹងហ៎បាទអញ្ចឹងខ្ញុំរកថា ST15 data នេះដែលខ្ញុំ transfer មិញអញ្ចឹងហ៎អញ្ចឹងខ្ញុំចង់ទាញ data ដាក់ខ្ញុំក៏ទាញដាក់ចេះមកឃើញទេឃើញវាចូលទេបាទបាទអញ្ចឹងសំណួរសួរថាតើ command មិញហើយនឹងប្រើនេះមួយណាងាយជាង? បើថា ចឹងវាមានរបៀបវាបើយើងប្រើ Windows ប្រើអានេះទៅងាយជាង បាទ មិនសាច់កម្មមួយ command ទេ បាច់ set up វាដាក់ port ដាក់ឈ្មោះវាដាក់ SSH បើចង់រៀនប្រើថាយើងចង់រៀនប្រើចេះប្រើ command ចុះហើយដល់ពេលចេះហើយមិនបាច់ទេដើម្បីឲ្យការងារលឿនអាណាលឿនយកអាហ្នឹង យកនេះ មកយកអានេះអញ្ចឹងហ៎ បាទ បាទអញ្ចឹងបើ Windows ប្រើអាហ្នឹងលឿនបើគាត់ connect ឲ្យចាប់ដាក់ចាប់ដាក់អញ្ចឹងហ៎ ដាក់ហើយ បាទប៉ុន្តែបើសិនជា Linux ឲ្យ Linux អត់មាន interface យើងប្រើគឺមានតែ command ហ្នឹងឯង បាទ អញ្ចឹងវាមានលក្ខខណ្ឌដែលយើងត្រូវប្រើដូចថាប្រើ Windows ស្រួលសិនអីសាច់កម្មទៅប្រើមួយ command ធ្វើចូលចូល តែប្រើកម្មវិធីគេអត់ត្រូវយក key អីគេ អត់ទេអត់ទេវាអានេះបង្កើតចេញរបស់ Linux ទេអញ្ចឹងបញ្ហាអីទេណាបាទ Linux វាអ្នកបង្កើតបាទអញ្ចឹងឲ្យតែចេញមកកា play របស់វាមក WinSCP របស់ Linux ដែរសម្រាប់រវាង Windows ហើយនិង Linux ពេលខ្ញុំបង្កើតអា key chain ហ្នឹងឃើញពីរអត់អាចឃើញអា key មួយទៀត K PPK តើយើងពី Windows ទៅ Linux អាហ្នឹងវា generate ឲ្យខ្លួនវាឯងឯងបាទអញ្ចឹងអាការងារដែលអ្នកនរគ្នាត្រូវធ្វើពីអាទិត្យទី1ឲ្យឃើញ domain name អ្នកទាំងអស់គ្នាណាហើយ user អ្នកទាំងអស់គ្នាឲ្យកន្លែងហ្នឹងឲ្យឃើញហើយយើងប្រើ command ដើម្បី SSH ចូលទៅកាន់ server ទាំងពីរហ្នឹង SCP ក៏ដោយ SSH ក៏ដោយគឺអត់ទា password ទេគឺតាមរយៈ domain name យើងហើយយើងប្រើ application មួយថ្មីនេះដែលទៅតែមានប្រើនេះមួយទៀត បាទ បាទអញ្ចឹងក៏ប្រើ domain name អ្នកទាំងអស់គ្នា user អ្នកទាំងអស់គ្នាហើយប្រើ key ជំនួស user password ដដែលអញ្ចឹង3ហ្នឹងណាសូមបង្ហាញឲ្យឃើញ3ហ្នឹងអញ្ចឹងខ្ញុំនឹងចុចមើល domain name យើងអត់បាទណាអញ្ចឹងធម្មតាតតម្លាក់មកឈ្មោះយើង topic យើងឈ្មោះអី domain name យើងឈ្មោះហ្នឹងដែរត្រូវទេ លោកគ្រូ បាទ ចង់និយាយថាខ្ញុំធ្វើឲ្យនៅថ្នាក់យើងមួយ password គ្រូឯងដាក់ចូល domain គេទៅអត់គេថា deny អត់ទេវាយខុស អត់ទេគ្រូខ្ញុំវាយ domain គាត់ហើយខ្ញុំយក port គ្រូឯងហើយបងពុក92ហ្នឹងហើយខ្ញុំដាក់ domain ខុស គាត់ password ខុស password ហ្នឹងអាសេ deny គឺខុស password ហើយបា ហើយ ទត្រូវ ណាមួយបើវាធម្មតាខ្ញុំចូលទៅវាចេញ deny យកមកវាអត់មានឲ្យយើងវាយ password ធម្មតាដល់ឲ្យយើងដាក់ password មុខមុនដំបូង deny ដោយសារយើងអត់ដាក់ user អត់វាអត់ដាក់យើងអត់ដាក់ user នេះនៅពេលយើង remote ម្ដងនេះនេះយើងដាក់ចេះយកហ្មងនេះបាទដាក់មកវា deny បាត់ហើយវាទៅ default user កុំភ្លេចដាក់ user ឲ្យ add អានេះបានវាឲ្យដាក់ password របស់ user ហ្នឹងអត់យើងដាក់ user password deny ត្រូវ។